បាទប្រធានក្រុមបាទរកបានមួយគ្រាប់បាទឲ្យស្វាយរៀងបាទគឺនាំមុខគ្រិយាបាទគ្រិយាគ្រិយាមិនទាន់បញ្ជូនទេអានខៀវបាទគឺបដូរមកពណ៌ស្វាយវិញបាទបាល់ពីនៃត្រង់នេះបាទឲ្យ free kick ទៅខាងក្រុមបាល់ទាត់ព្រះខ័នរាជស្វាយរៀងបាទអញ្ចឹងបាល់ទាត់ខណ្ឌបាទរបស់ក្រុមព្រះខ័នរាជស្វាយរៀងបាទត្រូវការយ៉ាងហោចណាស់បាទត្រឹមតែស្មើបាទដើម្បីក្លាយជាជើងឯកបាទនៅក្នុងរដូវកាលនេះបាទបញ្ជូនឆ្លងទៅស្លាបស្ដាំបាទមិនរតនៈបោះបន្តត្រង់នេះបាទរតនៈបាទបែរទម្លាក់មកខាងក្រោយឲ្យគ្រិយាគ្រិយាសម្លឹងមើលបំផ្លោងបដូរខាងមករកបារាំងបារាំងមិនឲ្យរបូតការគ្រប់គ្រងទេបន្តទៅជើងរបស់គ្រិយាគ្រិយាស្វាយរៀងបាទយូដៃលើកបាល់ត្រង់នេះតែបន្ថែមទៀតគ្រាប់ទី2បានទៅហើយរ៉េតគ្រីយ៉ាបាទប្រធ្វើបាទដែលគ្រាប់បាល់កាត់ឡើងមកគ្រាប់ហើយគ្រាប់ទៀតត្រង់នេះបាទយូដៃលើកមកបាទសេគ្រីយ៉ាប្រជែងបាទជាមួយនឹងខ្សែការពារបាទនៅតែអាចបាទតែបាល់បញ្ចូលទីបានបាទអ្នកចាំទីច័ន្ទវាសនាបាទឈរមើលបាល់ជាលើកទី2បាទចាក់សោជាប់តែម្ដងមកត្រង់ចំណុចនេះបាទប្រធានក្រុមបាទរកបានមួយគ្រាប់បាទឲ្យស្វាយរៀងបាទគឺនាំមុខបាទភាគច្រើនបាទយើងឃើញ11នាក់បាទរបស់ស្វាយរៀងបាទគឺអឺបាទឆ្លងទៅលេងនៅស្លាប់ស្ដាំនោះវិញបាទឲ្យសេរីគ្រិយាបាទអ្នកដែលតែបាល់បានមួយគ្រាប់មិញមិញបាទឲ្យស្វាយរៀងបាទគ្រាប់ទី2ជើងឯកបាទនៅក្នុងថ្ងៃនេះបាទគឹមចាំវាសនាអ្នកចាំទីរបស់ MI កំពង់នេវ៉ាបាទដាក់បាល់ទាត់ឡើងមកខាងលើតែប៉ះសេប៉ះមិនចង់ចេញបាទមិញមិញបាល់ជ្រុងរបស់យូដៃយូដៃបញ្ជូនមកគោលទី2តែមួយគ្រាប់ទៀតហើយត្រង់នេះដោយប្រធានគឺសារ៉េតគ្រីយ៉ា3ទល់នឹង0ជ្រុងរបស់យូដៃអូហ្គាវ៉ាលេខ13កោងទៅអត់មានអ្នកណាចាប់ផងរីកាដូដេលីម៉ាអត់បានមើលក្រោយខ្នងថាគ្រីយ៉ានៅពីក្រោយទេបាទមានអ្នកមកប្រជែងមួយដែរតែមិនឈ្នះគ្រីយ៉ាទេបាទនេះបាទគឺលោតតែតែសារ៉េតគ្រីយ៉ាឲ្យត្រង់នេះយ៉ាងណាដែរដាក់ដងខ្លួនគឺ water break បាទកដាលបាទឲ្យបាទចុកអៀតបុកទីទៅហើយបាទខាងកំពង់លេវ៉ាស្រូមកត្រង់នេះបាទប្រឡោះស្អាតអាចក្រោះបានលើកមកត្រង់នេះបាទទប់មួយហើយក៏ទាត់មកជើងស្ដាំទៅខ្សែការពារទេបាទគាត់ប្រឡែងឲ្យមកជើងនេះអូបាទពេញពោះតែម្ដងលោកកណាបាទកន្លែងនេះគឺពេញសាច់ហើយបាទពេញនេះស្រីពិសិដ្ឋបាទស្រីលះបង់ចឹងណាបាទសុកចិត្តយកខ្លួនទៅរាំងបាល់តែមិនឲ្យរបួតគ្រាប់ទេស្រីដាន់បាទសរិនគ្រិយាបាទអូសរៀងឆ្ងាយបន្តិចទុកឲ្យប្រធានក្រុមបាទជាអ្នកចូលបាទវិញម្ដង